វាមានខោវាមានខោនិងខោធម្មតាបាទដល់ដល់សសានុសិទ្ធខ្លះក៏អាចធัวខាងធោនេះធោអង្គធោធោធម្មតាអង្គធัวបាទអត់ទេណាបងណាហើយសសានុសិទ្ធផងគឺយើងអាចធោធម្មតាបាទបច្ចេកសលៃដូចគ្នាត្រាក់ពេញតួបាទត្រាក់ពេញតួបាទនេះមួយឆាយសុលៃណាគេស្ដីយើងតាមទី4បាទក្នុងអោបាទបន្តឆាយសុលីដាបាទនេះទី2តាមទីយ៉ាងណាដែលនេះរបស់ពលគុសវណ្ណរតការនេះគឺយើងខំដល់ខាត់មកថ្ងៃហើយដែរបាទលោកដកបានជំនឿទៀតឆៃឆៃឆៃថោរាអៃឆៃលេខ60បានទៅលើទៀតប្រាជ្ញាប្រាជ្ញាប្រាជ្ញាបញោជិតញោស្រហាប្រាជ្ញាបាទប្រាជ្ញាទៅតែដាក់ទៅស្រាប់ឆ្លាប់ប្រាជ្ញាបជិតរោប្រាឯតោបានទៅលើទៀត19បានទៅលើទៀតទូនទូនសូមយកទៅប្រាំឲ្យដំណឹងទូនតោត្រាអូឡូទូនលេខ5លេខ23លេខ23បានទៅលើទៀតពុពុបាទលេខ3
33បាទទៅលើពីរត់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 ទៅទៅរត់បាទដល់ត្រាប់ដល់ទៅយ៉ាងគាត់ខំតាមទៅរត់រត់សាក់ពីទៅចូលជើងខស្រាក់អេរត់ឬក៏មកទៀតគេថារោស្រាក់អើតជើងខោរោស្រាក់អាយងោខ្លាញ់ដល់បាទលេខ9បោជើងរោសំរោសញ្ញាតជើងរោប្រវត្តិបាទបាទបាទលេខ10លេខ6លេខ6បាទទៅលើពីខ្សែខ្សែខ្សែកជំរងសំយោគសញ្ញាចូលខ្សែបាទមិនត្រូវតែទៅបាទចង់ទៅសំគ្រូខ្សែកជើងសសម្ពុខសញ្ញាយោខ្សែលេខ11លេខ15បាទទៅលើទីញោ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 សំយោគសញ្ញារោញោបាទចាំចូលលេខ12លេខ20លេខ20បាទទៅលើទីតួតួនតួនតោសំយោគសញ្ញាលោតួនបាទបាទបាទលេខ114បរិយ14បាទទៅលើទីស្ថិតស្ថេរស្ថិតស្ថេរស្ថិតស្ថេរសចុថសអេតសចុថសអេរងស្ថិតស្ថេរបាទចាំទៅលេខ4លេខ60បាទទៅលើទៀតប្រាជ្ញាប្រាជ្ញាប្រាជ្ញាបជំរោសអា
ញោស្អាតប្រាជ្ញាបាទត្រូវត្រូវលេខ573បានទៅលើវាព្រះពុទ្ធព្រះពុទ្ធព្រះពុទ្ធពោជើងរោស្រាអាសពោស្រាអោតោជើងធំព្រះពុទ្ធបាទត្រូវលេខ6Thank you.
ត្រូវត្រូវស្រាវជ្រាវស្រាវជ្រាវស្រាវជ្រាវសចម្រូងសអាវចូលចម្រូងអាវស្រាវជ្រាវបាទត្រូវត្រូវតុំរុកតុំរុកតោមកចម្រូងវោបន្តមួយតុំរុកបាទត្រូវត្រូវThank you.